សូមជម្រាបសួរនិងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃនេះខ្ញុំចង់ unboxing អំពីឧបករណ៍សពខ្យល់ខាងឡានដ៏វៃឆ្លាតហើយស្អាតតូចបាទអញ្ចឹងរបស់ប្រភេទ brand មួយគឺ brand Baseus បាទអញ្ចឹង brand Baseus បងប្អូនបានស្គាល់ហើយពីឧបករណ៍ផ្សេងៗដែលបងប្អូនទិញប្រើជាមួយនឹងទូរស័ព្ទដៃឬក៏គ្រឿងអេឡិចត្រូនិកជាមួយនឹងគ្រឿងមួយចំនួនដែលបំពាក់នៅលើរថយន្តនឹងបាទអញ្ចឹងថ្ងៃនេះខ្ញុំបានទិញមកហើយឥឡូវខ្ញុំបាន unboxing បាទដែលប្រអប់នេះខ្ញុំទិញមកនេះគឺពី website ចិនគឺ website AliExpress ហ្នឹងបាទចន្លោះជាង$30បាទឧបករណ៍វាស់ខ្យល់នេះគឺតូចស្អាតបាទឥឡូវខ្ញុំសូមមកធ្វើការ unboxing ទាំងអស់គ្នាដើម្បីបងប្អូនមើលហើយជាមួយនឹងការសបតេស្តនៅលើរថយន្តបាទអញ្ចឹងនេះគឺជារថយន្តដែលខ្ញុំមកធ្វើការបង្ហាញបាទតែកង់ហ្នឹងគឺធូរបាទអញ្ចឹងទីទៅខ្ញុំនឹងយកទៅសបបាទឥឡូវខ្ញុំសូមមក unboxing នេះសិនហែកឲ្យបងប្អូនមើលបាទជាមួយនឹងការហែកនេះសូមទោសដែរដោយសារខ្ញុំធ្វើការហែកតែម្នាក់ឯងយើងពិបាកបន្តិចបាទសូមមកឲ្យទោសបាទខ្ញុំសូមមកបើកឡើងបើកប្រអប់នឹងឡើងបាទអញ្ចឹងខ្ញុំសូមមកធ្វើការវះប្រអប់នេះចេញបាទអញ្ចឹងខ្ញុំនឹងវះចេញដើម្បីស្រួលបងប្អូនមើលបាទអញ្ចឹងខ្ញុំវះចេញហើយបាទអញ្ចឹងខ្ញុំសូមធ្វើការបើកប្រអប់នេះឡើងបាទអញ្ចឹងនៅក្នុងនេះគឺយើងឃើញថាមានតែប្រអប់ដូចនេះមួយទេបាទអញ្ចឹងបាយសៀននេះបាទអញ្ចឹងយើងមើលទៅឃើញដូចនេះបាទដែលមានរូបនេះគឺពីរពណ៌បាទដែលមានពណ៌សជាមួយនឹងពណ៌ខ្មៅបាទដែលខ្ញុំទិញយកមកហ្នឹងបាទអញ្ចឹងដែលរូបគឺដាក់រូបកង់ឡាននេះបាទយើងសបមកនេះបាទជាមួយនឹងខ្សែដែលយើងដោតជាមួយនឹងកន្ទុយបារីហ្នឹងគឺ3ម៉ែត្រជាមួយនឹង7ហើយជាមួយនឹង logo របស់គេបាទអញ្ចឹងកន្លែងនេះគឺ logo សម្រាប់សប logo ឬប្រភេទឡាន SUV បាទន័យថាប្រភេទពួកឡានធំន័យថាឡានចាប់ពីប្រភេទឡាន SUV គេហៅហ្នឹងគឺចាប់ប្រភេទពួក Highlander OX 300 330ហ្នឹងគឺហៅ SUV បាទអញ្ចឹងខាងនេះគឺជាខាបាទនេះឡានដែរប៉ុន្តែជាឡានតូចបាទនេះគេដាក់ logo SUV or car បាទអញ្ចឹងបើសិនជាខាបងប្អូនចុចមកសបកង់ឡានហ្នឹងគឺប្រភេទពួកឡានដូចជាបាឡែនដូចជាប្រភេទកូឡាឡាប្រភេទពួកហ្វ្រុសឬយ៉ារីឬក៏ប្រភេទម៉ាទ្រីសហ្នឹងគឺប្រភេទពួកឡានទូចទៀបហ្នឹងគឺគេប្រើខានេះបាទសបកង់ឡានហើយប៊ូតុងទី4ហ្នឹងគឺប៊ូតុង7បាទដែល7របស់គេបាទនេះ7ទៅពេលបងប្អូនយប់ដាច់ភ្លើងហ្នឹងបងប្អូនអាចប្រើ7នឹងជំនួសក៏បានបាទអញ្ចឹងដើម្បីសបកង់ឡានរបស់គេហ្នឹងបាទអញ្ចឹងនេះគេមាន logo របស់គេដូចនេះបាទនេះជាមួយនឹង brand Zin របស់គេនេះបាទ Baseus នឹងបាទអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញប្រអប់បាទជាមួយនឹងការបើកប្រអប់នៅឡើងមកបាទអញ្ចឹងសំខាន់ទេបងបើសិនជាការបើកប្រអប់ទៅវាមិនល្អបាទដោយសារខ្ញុំដៃមួយម្នាក់ឯងថតហ្នឹងវាពិបាកថតបន្តិចបាទអញ្ចឹងខ្ញុំសូមធ្វើការបើកប្រអប់ឡើងមកបាទអញ្ចឹងក្នុងប្រអប់នេះយើងឃើញអ្វីខ្លះបាទយើងសូមតាមដានបងប្អូនគ្នាបាទអញ្ចឹងទី1យើងឃើញថាមានប្រអប់នេះមួយដែលមានគ្រឿងគេនេះបាទប្រអប់នេះមួយបាទទី2ខ្ញុំសូមចាក់ចេញមកបាទអញ្ចឹងយើងនឹងឃើញមានជាមួយនឹងស្នប់របស់គេបាទនេះស្នប់នេះខ្ញុំសូមទៅបើកស្នប់នៅឡើងមកបាទអញ្ចឹងបាទនេះស្នប់របស់គេបាទនេះស្នប់វាស្អាតមែនតើបាទទូចបាទអញ្ចឹងវាអត់ដល់ជាមួយនឹងមួយចង្អាមផងបាទនេះថាមកទឹក8បាទចង្អាមអញ្ចឹងគឺពីទឹកបាទអញ្ចឹងបាទមកទឹក7ឬក៏មកទឹក6មកទឹក7មក8នោះបាទអញ្ចឹងវាដូចជា speaker មួយអញ្ចឹងបាទខ្ញុំសូមទម្លាក់ចេញមកបាទនេះបើកមកបាទទូចស្អាតមែនតើបាទអញ្ចឹង Baseus នេះគឺគេផលិតជាមួយនឹងឧបករណ៍សពខ្យល់ខាងឡានដែរបាទអញ្ចឹងខ្ញុំសូមបើកមកបាទនេះគឺយើងឃើញរូបដូចនេះបាទដែលមានកន្លែងសពខាងឡាននេះមួយជាមួយនឹងប្រភេទឡាន SUV ដែលប្រភេទឡានខ្ពស់នោះដូចជា Highlander OX 300 330ហ្នឹងគឺយើងចាប់ទុកប្រភេទពួក SUV ដែលប្រភេទពួកឡានខ្ពស់បាទសម្រាប់ឯឡានទៀបហ្នឹងគឺជាខាដែរអញ្ចឹងប៊ូតុងសពនេះជាមួយប៊ូតុង7របស់គេនេះបាទអញ្ចឹងនេះគឺជាកន្លែងដោតកន្លែងខ្សៀសពជាមួយនឹងកន្លែងដោតប្រព័ន្ធភ្លើងដែលយើងដោតចូលជាមួយកន្លែងខ្សៀកន្ទុយបារីនៅក្នុងឡានហ្នឹងបាទអញ្ចឹងជាមួយនឹងខ្សែរបស់គេអញ្ចឹងយើងសូមធ្វើការបើកប្រអប់នេះទៀតបាទដើម្បីតាមដានបងប្អូនគ្នាបាទនេះខ្ញុំសូមកំពុងបើកប្រអប់នេះហើយតើក្នុងប្រអប់មានអ្វីខ្លះបាទអញ្ចឹងយើងឃើញថានៅក្នុងប្រអប់ខ្មៅរបស់គាត់នេះខ្ញុំសូមតម្លាក់ចេញមកបាទអញ្ចឹងយើងឃើញថាមានស្រោមសក់របស់គេនេះមួយបាទជាមួយនឹងកន្លែងដោតកន្លែងកន្ទុយដោតបារីដែលខ្ញុំនិយាយមិញចេះបាទខ្សែគឺ3ម៉ែត្របាទ3ម៉ែត្រហើយជាមួយនឹងកន្លែងដោតសពកង់ឡាននេះមួយទៀតបាទនេះហើយនេះគឺជាឧបករណ៍វាស់ខ្យល់ដែលខ្ញុំទីទៀតខ្ញុំធ្វើការបទូកង់ឡានខ្ញុំហើយខ្ញុំនឹងវាស់ទៅខ្ញុំនឹងសបតើវាមានគីឡូគ្រប់ដែរទេបាទអញ្ចឹងខ្ញុំនឹងដោតខ្សែនេះដើម្បីធ្វើការតេស្តរបស់គ្នាឥឡូវខ្ញុំសូមធ្វើការបើកខ្សែនេះចេញមកបាទដើម្បីធ្វើការសបរយន្តឥឡូវហ្នឹងបាទអញ្ចឹងព្រោះឡានខ្ញុំបានបទូកង់ហើយដើម្បីធ្វើការតេស្តរបស់គ្នានៅពេលដែលបងប្អូនសបកង់ឡានហ្នឹងគឺបងប្អូនចុចរើសប្រភេទឡានដែលបងប្អូនចង់សបបាទអញ្ចឹងនៅពេលដែលបងប្អូនចុចទៅគឺវានឹងចេញប៊ូតុងពណ៌ក្រហមនៅពេលដែលបងប្អូនសបខ្យល់ពេញ
អូតូម៉ាទិកវានឹងផ្ដាច់ចេញពណ៌បៃតងវានឹងរលត់ម៉ាស៊ីននេះដល់អូតូម៉ាទិកបាទអញ្ចឹងម៉ាស៊ីននេះគឺវៃឆ្លាតដែលស្អាតតូចដែលខ្ញុំនិយាយអញ្ចឹងបាទអញ្ចឹងខ្ញុំសូមធ្វើការដោតឲ្យរុននេះចូលមកកន្លែងនេះមកបាទអញ្ចឹងបងប្អូនសូមធ្វើការដោតមកបាទអញ្ចឹងរុញចូលមកហើយវិលវាបន្តិចទៅត្រូវខុសកន្លែងនេះមកគឺវាជាប់ហើយបាទអញ្ចឹងវានឹងជាប់កន្លឺនឹងហើយអញ្ចឹងហើយជាមួយនេះគឺកន្លែងដោត power របស់គេនឹងបាទអញ្ចឹងឥឡូវនេះយើងធ្វើការដោត power នេះចូលមកបាទអញ្ចឹងយើងនឹងបានប៉ុណ្ណេះយើងយកទៅសប់បានហើយបាទអញ្ចឹងសូមស្រាយខ្សែនេះបន្តិចបាទដោយសារខ្សែនេះចងមកបាទអញ្ចឹងខ្ញុំសូមធ្វើការស្រាយខ្សែនេះចេញបាទអញ្ចឹងយើងធ្វើការសប់ខ្យល់ទាំងអស់គ្នាបាទឥឡូវខ្ញុំលើកទៅកន្លែងចិត្តឡានជាមួយនឹងឧបករណ៍បោះខ្យល់នេះដើម្បីវាស់មើលថាតើសប់ពេញល្អរបស់គេដែរអត់បាទអញ្ចឹងខ្ញុំសូមទៅសប់កង់បន្តិចបាទអញ្ចឹងខ្ញុំសូមដាក់លើនេះហើយយើងនឹងធ្វើការសប់ខ្យល់ទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមដោតខ្យល់ចូលនេះមកបាទយើងកាច់នេះមកហើយយើងនឹងដាក់អានេះចូលទៅក្នុងកន្លែងកតុយខ្សៀកន្លែងបរិយយើងហ្នឹងបាទយើងសូមធ្វើការដោតចូលបាទនេះបាទកន្លែងកតុយបរិយនេះយើងដោតចូលមកបាទយើងដោតកតុយបរិយនេះចូលមកបាទអញ្ចឹងខ្ញុំសូមចេញមកវិញហើយខ្ញុំនឹងចុចវាដើម្បីរើសប្រភេទឡានបាទអញ្ចឹងនេះឡើងចុចសពកង់ប្រភេទឡានបាទអញ្ចឹងខ្ញុំយកឡានប្រភេទពួកឡានតូចបាទឡានតូចរបស់ខ្ញុំនេះបាទនេះគឺមានពណ៌ក្រហមបើសិនជាសពពេញអូតូម៉ាទិកវានឹងលោតមកពណ៌បៃតងវិញខ្ញុំធ្វើការសពបាទវាសពហើយសូមលុយចាំតិចបាទវាអាចចន្លោះ1នាទីវាពេញវានឹងលោតអានេះមកពណ៌បៃតងមកលើថាវាពេញខ្យល់យើងអូតូម៉ាទិកបាទអញ្ចឹងយើងសពពេញយើងនឹងយកឧបករណ៍នេះដើម្បីធ្វើការវាស់ខ្យល់តើវាពេញដែរមែនអត់បាទយើងវាស់ខ្យល់វាតើវាពេញត្រឹមត្រូវជាមួយនឹងស្តង់ដាររបស់គេដែរអត់បាទខ្ញុំសូមតាមតិចមកបាទវាទូបង្កើនស្រាលវាអាចកាន់បានចូលបានគឺសពចូលហើយបាទនេះសពចូលនេះបាទសូមលុយចាំបន្តិចបាទដើម្បីពេញវានឹងលោតអូតូម៉ាទិកដាច់អូតូម៉ាទិកបាទអញ្ចឹងលុយចាំបន្តិចបាទនេះពេញនេះគឺលោតបៃតងនេះបាទខ្ញុំនេះបាទលោតបៃតងនេះគឺវាពេញហើយបាទអញ្ចឹងយើងសុំការដកចេញមកយើងធ្វើការវាស់តើខ្យល់ហ្នឹងវាពេញដូចអ្វីដែលខ្ញុំនិយាយទេបាទខ្ញុំយកគីឡូមកបាទខ្ញុំនឹងទិញចាក់គីឡូវាបាទ2គីឡូកន្លះបាទនេះគឺពេញបាទពេញត្រឹមត្រូវរបស់គេមែនតើបាទអញ្ចឹងល្អបាទឧបករណ៍នេះសោះហើយអញ្ចឹងបើសិនខ្ញុំបធូរវាចេញហើយយកសពមួយសាទៀតគឺវានឹងលោតមក2គីឡូកន្លះបាទពេញគេឥឡូវខ្ញុំសុំវាស់មួយសាទៀតបាទ2គីឡូ4ឥឡូវជាមួយខ្ញុំសុំដាក់មួយសាទៀតឬស្រួលដើម្បីតេស្តបាទអញ្ចឹងបើសិនទៅដល់គីឡូវានឹងធ្វើការផ្ដាច់អូតូម៉ាទិកបាទខ្ញុំសពកោសពមួយសាទៀតបាទសូមមើលចាំមើលគឺឧបករណ៍នេះគឺវៃឆ្លាតបាទឆ្លាតមែនតើវាសពខ្យល់អូតូម៉ាទិកទៅពេលដែលខ្យល់នឹងពេញវានឹងផ្ដាច់មកពណ៌បៃតងអូតូម៉ាទិកបាទនេះបៃតងទៀតហើយបាទនិយាយថាខ្យល់នឹងពេញហើយខ្ញុំដកចេញមកយើងនឹងវាស់មួយសាទៀតបាទខ្ញុំវាស់ຂະຫນាតនេះយកមកຂະຫນាតគីឡូបាទ2គីឡូចុច5បាទលើសតិចកតុយបន្តិចបាទអីទេបាទអញ្ចឹងគឺល្អមែនតើបាទឧបករណ៍នេះគឺបងប្អូនទិញទៅមានទំនុកចិត្តជាមួយនឹង brand បាទ brand បាទ Baseus របស់គេនេះបាទពណ៌សដែលមាន2ពណ៌សជាមួយនឹងពណ៌ខ្មៅបាទដែលខ្ញុំទិញនេះគឺពណ៌សបាទអញ្ចឹងអរគុណដែលបានទស្សនា Channel BK Media បាទមានកន្លែងណាខុសឆ្គងសូមខន្តីទទួលផងហើយសូមជួយ Subscribe Channel BK Media ដើម្បីទទួលវីដេអូក្រោយៗបន្តទៀតអរគុណសូមជម្រាបលាបងប្អូន